សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតហើយនៅថ្ងៃនេះដែរ admin នឹងលើកជើងរឿងមួយមកធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាបានទស្សនាដែលរឿងមួយនឹងមានចំណងជើងថា Anderson Proposal ដែលនិយាយអំពីជីវិតគូស្នេហ៍មួយគូដែលបានខិតខំធ្វើការងារគ្រប់បែបយ៉ាងហ្នឹងគឺដើម្បីដោះបំណុលរបស់ពួកគេអញ្ចឹងណាប៉ុន្តែចុងក្រោយដោយសារតែគ្មានជំរើសក៏បានលក់ប្រពន្ធរបស់ខ្លួនឯងហ្នឹងឲ្យដេកជាមួយនឹងតែមកយកអញ្ចឹងទៅដែលខ្សែរឿងមួយនេះគឺវាពិតជាសែខ្លាំងមែនតែនហ្នឹងហើយដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅតាមដានទស្សនាខ្សែរឿងរបស់យើងទាំងអស់គ្នាហើយមុននឹងទស្សនា admin ក៏ស្នើសុំឲ្យបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច subscribe និងដាក់រូបនឹងឲ្យ admin ម្នាក់មួយផងខ្សែរឿងក៏បានចាប់ដើមឡើងជាមួយនឹងគូស្នេហ៍មួយគូដែលពួកគេបានចាប់ដើមស្គាល់លាញ់គ្នាតាំងពីនៅរៀនវិទ្យាល័យមកម្ល៉េះដែលទូស្គីមានឈ្មោះថាដៃណាហើយនឹងទូប្រុសរបស់យើងហ្នឹងគាត់មានឈ្មោះថាដេវីតរហូតដល់ពួកគេទាំងពីរនាក់ហ្នឹងមានអាយុ19ឆ្នាំដេវីតក៏បានសុំដៃណាហ្នឹងរៀបការប៉ុន្តែដំបូងឡើយឪពុកម្ដាយរបស់ពួកគេហ្នឹងគឺមិនយល់ព្រមនោះទេដោយសារតែពួកគេហ្នឹងនៅក្មេងៗពេកអញ្ចឹងណាហើយទោះបីជាយ៉ាងណាក៏ពួកគេហ្នឹងគឺនៅតែតស៊ូស្រឡាញ់គ្នារហូតដល់តែបានរៀបការជាមួយនឹងគ្នាកាត់មកបច្ចុប្បន្នឯវិញដៃណានាងក៏ជាអ្នកធ្វើការផ្នែកលក់អចលនទ្រព្យហើយចំណែកឯដេវីតគាត់គឺជាអ្នកគ្រប់ប្លង់សម្រាប់ធ្វើគម្រោងតខ្លួនតែម្ដងជីវិតរបស់ពួកគេទោះបីជាមិនមានលុយកាក់អីច្រើនក៏ពិតមែនប៉ុន្តែពួកគេរស់នៅជាមួយគ្នាពុះពេញទៅដោយក្តីសុខនិងសុភមង្គលជាខ្លាំងបន្ទាប់មកពួកគេទាំងពីរអ្នកហ្នឹងក៏បានចាប់ផ្ដើមបើកគម្រោងរកស៊ីបង្កើតនៅអាជីវកម្មតខ្លួនហើយពួកគេក៏បានយកលុយទាំងអស់ដែលខ្លួនមាននិងបានខ្ចីពីគេខ្លះផងហ្នឹងគឺដើម្បីយកមកសង់ផ្ទះសម្រាប់លក់នៅតំបន់ឆ្នេរសមុទ្រអីចឹងណាប៉ុន្តែដោយសារតែពេលនឹងកត្តាសេដ្ឋកិច្ចធ្លាក់ចុះនៅពេលដែលសាងសង់ផ្ទះរួចហើយគឺលក់មិនដាច់ឡើយក៏បានធ្វើឲ្យពួកគេទាំងពីរនាក់ហ្នឹងគឺមានការពិបាកចិត្តជាខ្លាំងហើយនៅពេលនេះផងដែរពួកគេមិនមានលុយសម្រាប់ទប់ទល់ជាមួយនឹងបញ្ហាទាំងអស់នោះទេជាពិសេសទ្រព្យសម្បត្តិរបស់ពួកគេដែលមានទាំងប្រមាណហ្នឹងត្រូវបានគេរឹបអូសថែមទៀតផងដែលធ្វើឲ្យដៃណាមានការពិបាកចិត្តជាខ្លាំងប៉ុន្តែក៏ត្រូវបានដេវីតគេធ្វើការនិយាយលួងលោមកុំឲ្យនាងមានការពិបាកចិត្តអីចឹងណានឹងបានបន្តទៀតថាអ្វីៗវានឹងល្អប្រសើរឡើងមកវិញនៅថ្ងៃបន្ទាប់ដេវីតក៏បានទៅខ្ចីលុយពីឪពុករបស់គាត់នឹងចំនួន5000ដុល្លារសម្រាប់មកទប់ទល់ជីវភាពរបស់គាត់លុះនៅពេលយប់ឡើងពួកគេទាំងពីរនាក់នឹងគឺដេកមិនលក់នោះទេហើយដៃណានឹងក៏បាននិយាយថានៅពេលនេះពួកគេទាំងពីរនាក់នឹងគឺត្រូវការប្រាក់ចំនួន 50,000 ដុល្លារបន្ថែមទៀតទៅបាយសាដីរបស់ពួកគេបានបើមិនដូច្នោះទេដីរបស់ពួកគេនឹងគឺត្រូវម្ចាស់បំណុលធ្វើការរំអស់ជាមិនខាននោះទេនៅពេលនោះស្រាប់តែដេវីតគាត់ក៏មានគំនិតមួយគឺថ្ងៃស្អែកពួកគេនឹងនាំគ្នាទៅលេងល្បែងនៅកាស៊ីណូដែលពួកគេសង្ឃឹមថានឹងលេងល្បែងឈ្នះអីចឹងណាកាត់ដល់ថ្ងៃបន្ទាប់នៅពេលដែលដេវីតកំពុងតែលេងល្បែងនឹងដែរណាក៏បានដើរមើលហាងលក់របស់ប្រេនផងដែរហើយជាពិសេសហ្នឹងនាងក៏បានលួចយកនំម្ដុំដែលគេសម្រាប់ដាក់តាំងហ្នឹងយកមកញ៉ាំផងដែរហើយរំពេចនោះស្រាប់តែមានបរិសម្នាក់បានលេចមុខចេញមកដែលគាត់មានឈ្មោះថាចនកេកក៏បានញញឹមដាក់នាងផងដែរប៉ុន្តែដែរណានាងហាប់លើជីអ៊ីនជាខ្លាំងហើយនាងក៏បានដែរចេញទៅបន្ទាប់មកទៀតដែរណាក៏បានយករូបមួយមកធ្វើការលើនៅលើខ្លួនប្រាណរបស់នាងតែធ្វើឲ្យដែរណាមានការពេញចិត្តជាខ្លាំងហើយរំពេចនោះស្រាប់តែចនក៏បានបង្ហាញខ្លួនចេញមកនិងបានប្រាប់ទៅកាន់ដែរណាថារូបមួយនោះគឺវាស័ក្តិសមទៅនឹងនាងខ្លាំងណាស់តែដែរណានាងក៏បានឆ្លើយថានាងអត់មានលុយសម្រាប់ទិញរូបមួយនេះទេបន្ទាប់មកឈនក៏បានតបទៅវិញថាបើមិនយល់តោះអីទេគាត់នឹងទិញសម្រាប់ដៃណាប៉ុន្តែដៃណានឹងគឺនាងមិនព្រមឡើយហើយក៏បានដើរចេញបាត់ទៅមិនទីក្រោយមកដៃណាក៏បានមកជួប
ជាមួយនឹង David ដែលនៅពេលនេះក៏អត់មានការសប្បាយចិត្តជាខ្លាំងនៅពេលដែលបានឈ្នះប្រាក់បែបនេះហើយភ្លាមនោះផងដែរស្រាប់តែចនដែលកំពុងតែលេងវាដល់ចិត្តហ្នឹងក៏បានសម្លឹងមើលមកនាងផងដែរក្រោយមក David ក៏បានសម្រេចចិត្តលេងមួយដៃចុងក្រោយអញ្ចឹងណាដៃឲ្យប្រពន្ធរបស់គាត់ហ្នឹងជាអ្នកបោះគ្រាប់ឡុកឡាក់បន្ទាប់មកដែរណាហ្នឹងក៏បានថើបគ្រាប់ឡុកឡាក់មួយយកភពសំណាងអីចឹងណានឹងបានបោះវាចេញទៅហើយសំណាងល្អខ្លាំងមែនតែនអ្នកទី2អ្នកហ្នឹងក៏បានឈ្នះផងដែរដែលធ្វើឲ្យដែរណានឹងដេវីតហ្នឹងក៏មានការសប្បាយចិត្តជាខ្លាំងហើយចំណែកឯចនក៏បានសម្លឹងមើលដែរណាហ្នឹងដោយមិនដាក់ភ្នែកសោះឡើយហើយចំណែកឯដែរណាក៏បានឃើញចនផងដែរប៉ុន្តែនាងមិនខ្វល់ឡើយដោយសារតែស្អីស្អាតអីចឹងណាបន្ទាប់មកទៀតពួកគេហ្នឹងក៏បានត្រឡប់មកផ្ទះវិញដោយពួកគេទាំងពីរអ្នកហ្នឹងមានការសប្បាយចិត្តជាខ្លាំងព្រោះតែបានឈ្នះប្រាក់បានច្រើនអីចឹងណាហើយពួកគេទាំងពីរអ្នកហ្នឹងមានកម្រងថាថ្ងៃស្អែកពួកគេនឹងទៅលេងម្ដងទៀតឲ្យណែនណៃម្ដងដែលសង្ឃឹមថាវានឹងអាចឈ្នះប្រាក់បានច្រើនជាងមុនដើម្បីយកប្រាក់ទាំងអស់ហ្នឹងទៅដោះស្រាយបញ្ហារបស់ពួកគេចឹងណាលុះដល់ថ្ងៃស្អែកឡើងពួកគេពិតជាបានទៅលេងល្បែងនៅក្នុងកាស៊ីណូនោះម្ដងទៀតផងដែរប៉ុន្តែលើកនេះពួកគេលេងមិនឈ្នះឡើយរហូតស្ទើរតែបោះគូតខោទៅហើយដែលធ្វើឲ្យពួកគេទាំងពីរនាក់ហ្នឹងសែតជាខ្លាំងបន្ទាប់មកពួកគេបានមកអង្គុយញ៉ាំអីជាមួយគ្នាទាំងទឹកមុខក្រៀមក្រំអីចឹងណាហើយពេលនោះពួកគេហ្នឹងគឺសល់លុយតែបន្តិចបន្តួចតែប៉ុណ្ណោះសម្រាប់តែបាយថ្ងៃអីចឹងណាហើយពួកគេក៏បានសម្រេចចិត្តទៅលេងបន្តទៀតក្រែងលោសំណាងល្អអាចសងដើរបានមកវិញអីចឹងណាហើយនៅពេលនោះពួកគេទាំងពីរនាក់ហ្នឹងក៏បានសម្រេចចិត្តចាក់ទាំងអស់តែម្ដងទាំងដែលពួកគេហ្នឹងមានការច្បោកច្បល់ជាខ្លាំងដោយម្ដងចាក់ក្រហមម្ដងចាក់ខ្មៅអីចឹងណាតែចុងក្រោយពួកគេនៅតែចាក់មិនត្រូវដដែលដែលពេលនេះពួកគេគឺចាញ់អស់រលេងពីខ្លួនបាត់ទៅហើយបន្ទាប់មកពួកគេបំរុងនឹងត្រឡប់ទៅផ្ទះវិញទៅហើយស្រាប់តែបានឃើញចនកំពុងតែលេងបៀពេលនោះដេវីតក៏បានសួរនាំទៅកាន់បរិភពអ្នកទីថាតើគាត់នឹងគឺជាអ្នកណាហើយបរិភពអ្នកនោះក៏បានឆ្លើយថាគាត់មានឈ្មោះថាចនគេគឺជាមានប្រាក់រាប់សិបលានឯណោះហើយកាក់ដែលគាត់កំពុងតែលេងហ្នឹងដែលមកកាក់ហ្នឹងគឺមានតម្លៃ $10,000 រំពេញនោះស្រាប់តែចនក៏បានសម្លឹងមើលឃើញដែរណាហើយពួកគេទាំងពីរអ្នកហ្នឹងរៀបនឹងដែរចេញទៅហើយស្រាប់តែចនក៏បានស្រែកហៅពួកគេឲ្យឈប់សិននឹងបានសុំខ្ចីដែរណាមកអង្គុយជិតខ្លួនហើយដេវីតក៏បានសួរត្រឡប់ទៅវិញថាហេតុអ្វីបានជាចង់ឲ្យនាងមកអង្គុយជិតបែបនេះចនក៏បានតបទៅវិញថាដើម្បីជាសំណាងល្អយ៉ាងណាបន្ទាប់មកពួកគេហ្នឹងក៏បានយល់ព្រមហើយចនក៏បានគល់ប្រាក់មួយចំនួនឲ្យដែរណាយ៉ាងច្រើនដើម្បីឲ្យនាងចាក់អីចឹងណាហើយចំណែកឯដែរណានៅពេលដែលឃើញថាមានលុយច្រើនបែបនេះនាងហាក់ដូចជាភ័យប៉ុន្តែចនក៏បានប្រាប់ទៅកាន់នាងថាធ្វើចិត្តឲ្យតិចដែរពេលហ្នឹងដែរណានឹងចាក់គឺមិនត្រូវទេហើយមេហ្នឹងក៏បានស៊ីអស់ទៅប៉ុន្តែចនមិនបានស្ដីបន្ទោសឲ្យនាងឡើយផ្ទុយទៅវិញគាត់ក៏បានសរសេរសែកនិងបើកលុយចំនួន $10,000និងបានយកលុយទាំងអស់ហ្នឹងទៅទិញកាក់ដើម្បីលេងបន្តទៀតម្ដងនេះចនក៏បានឲ្យដែរណានឹងបោះក្របលកទាំងអារម្មណ៍របស់ដៃអាណានៅពេលនេះគឺចាប់ដើមរំជួលជាខ្លាំងហើយនាងក៏បានថើបក្របឡុកឡាក់មុននឹងបោះវាទៅដោយវាពិតជាចៃដន្យខ្លាំងមែនទែនវាក៏បានធ្វើឲ្យចនឈ្នះបានប្រាក់យ៉ាងច្រើនដែលធ្វើឲ្យពួកគេនឹងសប្បាយចិត្តជាខ្លាំងបន្ទាប់មកឈនក៏បានជួសន្តាគារមួយដើម្បីឲ្យពួកគេស្នាក់នៅដើម្បីរងចាំជប់លៀងជាមួយគ្នាទុកជាការអរគុណអីចឹងណាដែលដៃអាណាជួយឲ្យគាត់ឈ្នះប្រាក់ពេលនេះពួកគេទាំងពីរនាក់នឹងមានអារម្មណ៍សប្បាយចិត្តជាខ្លាំងនៅពេលដែលបានស្នាក់នៅសន្តាគារដ
៏អែមបែបនេះហើយរំពេចនោះស្រាប់តែមានបរិសម្នាក៏បានយកកាដូមកប្រគល់ឲ្យពួកគេដែលវាគឺជាកាដូរបស់ចនពេលដែលដេវីតបានបើកវាដើម្បីបង្ហាញទៅកាន់ដៃអាណាស្រាប់តែដៃអាណានឹងគាត់មានការភ្ញាក់ផ្អើលជាខ្លាំងព្រោះតែរូបមួយនោះគឺវាមានតម្លៃរហូតដល់ទៅ5000ដុល្លារឯណោះបន្ទាប់មកទៀតដៃអាណាក៏បានស្លៀកពាក់រូបមួយនោះដើម្បីចូលរួមកម្មវិធីជប់លៀងរបស់ចននៅពេលដែលពួកគេទាំងពីរនាក់នៅជាមួយនឹងចននឹងពួកគេហាក់ដូចជាមានអារម្មណ៍ថាស្និទ្ធស្នាលជាខ្លាំងដែលពួកគេក៏បានផឹកស្រាជាមួយនឹងគ្នានិងបានជជែកលេងជាមួយគ្នាបណ្ដាផងដែរបន្ទាប់មកពួកគេក៏បាននាំគ្នាលេងបុកបញ្ជានិងបានជជែកគ្នាអំពីរឿងលុយកាក់ស្ងាត់តែដេវីតគេក៏បាននិយាយថាលុយមិនអាចទិញអ្វីៗបានគ្រប់យ៉ាងនោះទេតែចនក៏បានសួរថាតើអ្វីដែលលុយរបស់គាត់នឹងទិញមិនបានអីចឹងណាហើយពេលនោះដែរណានឹងក៏បានឆ្លើយថាសេចក្តីស្រឡាញ់របស់មនុស្សដែលចនមិនអាចទិញនៅសេចក្តីស្រឡាញ់ពីមនុស្សបានឡើយគ្រាន់តែលើបែបនេះភ្លាមចនក៏បាននិយាយថាហើយច្បាស់គាត់ឲ្យលុយចំនួន1លានដុល្លារដើម្បីឲ្យដៃអាណានឹងមកកម្ដរគាត់មកយប់តើពួកគេនឹងគិតយ៉ាងម៉េចដែរគ្រាន់តែលើបែបនេះភ្លាមពួកគេទាំងពីរនាក់នឹងមានការភ្ញាក់ផ្អើលជាខ្លាំងនឹងបានគិតថាចននឹងនិយាយលេងសើចអីចឹងណាប៉ុន្តែចននឹងក៏បានបញ្ជាក់យ៉ាងច្បាស់ថាគាត់មិនបានលេងសើចឡើយហើយភ្លាមនោះពួកគេមិនយល់ព្រមឡើយតែចននឹងក៏បានបន្តថាលុយទាំងអស់នេះវាពិតជាច្រើនខ្លាំងណាស់ក៏ដោយច្បាស់សិនចាំផ្ដល់ចម្លើយគាត់តាមក្រោយក៏បានលុះដល់យប់ឡើងពួកគេទាំងពីរនាក់នឹងគឺដេកមិនរក់នោះទេហើយភ្លាមនោះដៃណានឹងក៏បានពិភាក្សាជាមួយនឹងដេវីតដោយនាងក៏បានសុំឲ្យដេវីតយល់ព្រមឲ្យនាងទៅកំណត់ជាមួយនឹងចនដែលដំបូងឡើយដេវីតមិនយល់ព្រមនោះទេប៉ុន្តែដោយសារតែដៃណាក៏បានតទៅវិញថានាងយល់ព្រមធ្វើបែបនេះគឺដើម្បីគ្រួសាររបស់ពួកគេតែប៉ុណ្ណោះនាងយល់ព្រមលះបង់រូបកាយរបស់នាងប៉ុន្តែនាងស្រឡាញ់តែដេវីតតែម្នាក់ប៉ុណ្ណោះហើយចុងក្រោយដេវីតក៏បានយល់ព្រមលុះស្អែកឡើងអ្នកទាំងពីរក៏បានតាក់ទងមេធាវីម្នាក់ដែលជាមិត្តភក្តិរបស់ពួកគេដើម្បីឲ្យមកជួយធ្វើកិច្ចសន្យាជាមួយនឹងចនបន្ទាប់ពីបានចុះកិច្ចសន្យាជាមួយគ្នារួចរាល់ហើយដេវីតក៏បានប្រគល់ដៃណាធ្វើឲ្យចនទាំងមិនដាច់ចិត្តបន្ទាប់មកដេវីតក៏បានទៅញ៉ាំអីជាមួយនឹងមិត្តភក្តិរបស់គាត់ហើយពេលនោះបរិសដែលជាមេធាវីនឹងក៏បាននិយាយប្រាប់ទៅកាន់ដេវីតថាហេតុអីបានជាមិនប្រាប់គាត់ពីដំបូងអីចឹងណាបាននិយាយប្រាប់គាត់តាំងពីដំបូងគឺអាចទារលុយបានរហូតដល់ទៅ2លានដុល្លារឯណោះក៏ព្រោះតែដៃណានឹងគឺជាស្អីស្អាតប៉ុន្តែមើលទៅដេវីតហាក់បីដូចជាមិនសប្បាយចិត្តឡើយក្រោយមកគាត់ក៏បានធ្វើការផ្លាស់ប្ដូរចិត្តវិញនិងគិតថាដើម្បីតែលុយមិនគួរណាសុខចិត្តយកប្រពន្ធរបស់ខ្លួននឹងទៅធ្វើរឿងបែបនេះនោះទេហើយដេវីតក៏បានរត់ទៅតាមដៃណាផងដែរតែគាត់ទៅមិនទាន់ឡើយដែលធ្វើឲ្យដេវីតនឹងមានភាពសោកស្ដាយជាខ្លាំងកាត់មកចនឯនេះវិញក៏បានមកដល់លើទុកផ្ទាល់ខ្លួនរបស់គាត់និងបានឲ្យដៃណានឹងធ្វើការផ្លាស់ប្ដូរសម្លៀកបំពាក់ដែលមានតម្លៃថ្លៃថ្លៃផងដែរបន្ទាប់ពីរៀបចំខ្លួនរួចរាល់ហើយនាងក៏បានដើរមកជួបជាមួយនឹងចនពេលនោះចនក៏បាននិយាយបែបលក្ខណៈរ៉ូមែនទិកនិងបានឲ្យកូនចៅរបស់គាត់នឹងបាត់ភ្លើងទៀតផងហើយនៅពេលនោះដៃណានឹងក៏បាននិយាយទៅកាន់ចនថាចនអាចទិញបានតែខ្លួនប្រាណរបស់នាងប៉ុណ្ណោះគឺមិនអាចទិញនៅអារម្មណ៍ឬសេចក្តីស្រឡាញ់របស់នាងបានឡើយហើយចនក៏បានតទៅវិញថាបើសិនជាគាត់គឺជាដេវីទោះបីជាក្នុងលក្ខខណ្ឌយ៉ាងណាក៏ដោយពួកគាត់នឹងគឺមិនធ្វើបែបនេះដាក់ប្រពន្ធរបស់គាត់នោះដែរបន្ទាប់មកគាត់ក៏បានយកកាក់មួយចេញមកនិងបាននិយាយថាបើសិនជាគាត់បោះកាក់នេះឡើងទៅលើហើយចេញជារូបមនុស្សមានន័យថាព្រមលិខិតនឹងកំណត់ឲ្យនាងត្រូវតែនៅជាមួយគាត់ក្នុងយប់នេះប៉ុន្តែបើសិនជារូបកាក់នឹងចេញមកម្ខាងទៀតដែលមិនមែនជារូបមនុស្សនឹងគាត់នឹងបើកទុកត្រឡប់ទៅវិញដោយមិនធ្វើអ្វីទាំងអស់ព្រមទាំងបញ្ចប់កិច្ចសន្យានិងប្រគល់ប្រាក់ឲ្យ1លានដុល្លារតែម្ដង
មបន្ទាប់មកដែរណាក៏បានយល់ព្រមហើយចនក៏បានបន្តទៀតថាគាត់ជឿជាក់ថាកាក់មួយនេះនឹងនាំសំណាងមកដល់គាត់នៅពេលនោះចនក៏បានបោះវាឡើងទៅលើហើយវាក៏បានចេញជារូបមនុស្សមកពិតមែនដែលធ្វើឲ្យដៃណានាងមិនមានពាក្យអ្វីនិយាយទីឡើយមានតែតាមដំណើរអ៊ីចឹងទៅលុះនៅព្រឹកឡើងដែរណាក៏បានត្រឡប់មកវិញនាងក៏បានឃើញដេវីតកំពុងតែអង្គុយរង់ចាំនាងដោយគាត់មិនបានដេកឡើយហើយពួកគេទាំងពីរនាក់ក៏បានយំអោបគ្នានិងបានសន្យាជាមួយគ្នាថាពួកគេនឹងមិនរំលឹករឿងដែលបានកើតឡើងកាលពីយប់មិញនោះទេបន្ទាប់ពីពួកគេទទួលបានលុយហើយពួកគេទាំងពីរនាក់ក៏បានទៅជួបជាមួយនឹងបុរសម្នាក់ទៀតដើម្បីយកប្រាក់ទាំងអស់នោះមកលួចយកដីត្រឡប់ទៅវិញប៉ុន្តែបុរសម្នាក់នោះក៏បានប្រាប់ថាដីរបស់ពួកគេនឹងត្រូវបានកាត់លួចឲ្យទៅអ្នកផ្សេងបាត់ទៅហើយហើយពួកគេក៏បានសួរបន្តទៀតថាតើអ្នកណាទិញដីរបស់ពួកគេអញ្ចឹងណាប៉ុន្តែបុរសម្នាក់នោះមិនបានប្រាប់ដែរព្រោះវាគឺជាសិទ្ធិក្នុងការលាក់ព័ត៌មានរបស់អ្នកទិញអញ្ចឹងណាដែលធ្វើឲ្យដេវីតខឹងជាខ្លាំងកាត់ដល់ថ្ងៃបន្ទាប់ដេវីតក៏បានឃើញនាមបានរបស់ចននៅក្នុងកាបូបរបស់ដៃណាបានធ្វើឲ្យរូបគេនឹងមានការប្រច័ណ្ឌនិងបានធ្វើការចោទទៅកាន់ដៃណាថាបានលួចតាក់ទងជាមួយនឹងចននេះអញ្ចឹងណាប៉ុន្តែដៃណានឹងក៏បានឆ្លើយបដិសេធថារូបនាងក៏មិនដឹងថាតើនាមបានមួយនេះនៅក្នុងកាបូបរបស់នាងដោយរបៀបណានោះទេប៉ុន្តែដេវីតមិនជឿឡើយហើយពួកគេក៏បានឆ្លុះប្រកែកគ្នាអីពេញនឹងទៅបន្ទាប់មកដៃណានាងក៏បានស្វែងរកអ្នកណាគឺជាអ្នកដែលទិញដីរបស់ពួកគេហើយនាងក៏បានទៅជួបជាមួយនឹងនារីម្នាក់ដើម្បីស្វែងជាស្វែងរកឯកសារអញ្ចឹងណាហើយចុងក្រោយនាងក៏បានដឹងថាតាមពិតអ្នកដែលបានទិញដីរបស់ពួកគេនឹងគឺជាចនដោយមិនចាំយូរនាងក៏បានដើរមករកចនដែលកំពុងតែប្រជុំញ៉ាំអាហារជាមួយនឹងភ្ញៀវរបស់គាត់ហើយដៃណានឹងក៏បានទៅអបឡុកនឹងបាននិយាយទៅកាន់ចនថាគាត់គឺជាចៅដែលបានលួចទ្រព្យសម្បត្តិរបស់នាងអញ្ចឹងណាហើយពេលនោះចនក៏បាននិយាយសុំទោសទៅកាន់ភ្ញៀវរបស់គាត់នឹងបាននាំដៃណានឹងចេញមកខាងក្រៅដើម្បីនិយាយគ្នាចនក៏បាននិយាយថាដៃមួយនឹងគាត់បានទិញវាមកពិតមែនប៉ុន្តែពេលនេះគាត់ក៏បានដាក់លក់វិញផងដែររីឯតម្លៃដែលគាត់ដាក់លក់វិញគឺមានតម្លៃថ្លៃជាងតម្លៃដើមនឹងរាប់រយដងឯណោះដែលធ្វើឲ្យដៃណានឹងគឺមិនអាចមានលទ្ធភាពទិញដីនោះត្រឡប់មកវិញបានឡើយចុងក្រោយចនក៏បានបបួលដៃណានឹងឲ្យមកធ្វើការឲ្យគាត់ផងដែរប៉ុន្តែដៃណានាងមិនព្រមឡើយហើយនាងក៏បានត្រឡប់ទៅផ្ទះវិញទៅលុះនៅពេលដែលនាងត្រឡប់មកដល់ផ្ទះវិញហើយដៃណាក៏បានយកស្កាមកផឹកដើម្បីរំសាយអារម្មណ៍របស់ខ្លួននេះចឹងណាដោយឃើញរបៀបនេះដេវីតក៏បានជួយគាត់ស្កាឲ្យនាងផងដែរហើយគាត់ក៏បានសួរនាំទៅកាន់ដៃណាថាអំបាញ់មិញហ្នឹងនាងទៅមកពីណាហើយដៃណានឹងក៏បានឆ្លើយថាទៅមកជួបជាមួយនឹងចនក្រនតែលើបែបនេះភ្លាមដេវីតក៏បានបោកស្កាចោលតែម្ដងដែលធ្វើឲ្យដៃណាអន់ចិត្តជាខ្លាំងថាហើយវិញបានជាមិនព្រមស្ដាប់នាងបោកស្កាសិនអីចឹងណាដែលពួកគេទាំងពីរនាក់ពេលនេះនិយាយស្ដាប់គ្នាលែងបានហើយហើយពួកគេទាំងពីរនាក់ក៏បានឆ្លោះប្រកែកគ្នាយ៉ាងខ្លាំងបន្ទាប់មកដេវីតក៏បានចាក់ចេញពីផ្ទះបាត់ទៅចំណែកឯដៃណានាងក៏បានយំនិងពិបាកចិត្តជាខ្លាំងក្រោយមកពួកគេទាំងពីរនាក់ក៏បានគាត់នៅបែកគ្នាបន្ទាប់មកដៃណានាងក៏បានខលទូរស័ព្ទទៅកាន់មិត្តភ័ក្តិរបស់ដេវីតដោយបាននិយាយផ្ដែផ្ដាំទៅកាន់ដេវីតថានាងសម្រាប់ចិត្តលែងលះពីដេវីតហើយហើយចំណែកឯលុយទាំងអស់នាងមិនយកនោះទេដែលដេវីតនៅពេលនេះគេហាប់ដូចជាមិនបានខ្វាយខ្វល់ពីអ្វីទាំងអស់ទោះបីជាដៃណាចង់លែងលះពីរូបគេក៏ដោយមកមើលដៃណាពេលនេះនាងក៏បានត្រឡប់មកធ្វើជាភ្នាក់ងារលក់អចលនទ្រព្យវិញហើយហើយភ្លាមនោះស្រាប់តែចនក៏បានតាក់ទងមកក្រុមហ៊ុនរបស់នាងដើម្បីរកទិញផ្ទះលំហែកាយអញ្ចឹងណាពេលនោះមេរបស់ដៃណាក៏បានមកនិយាយប្រាប់ដៃណាថាធ្វើតែទទួលចនឲ្យបានល្អជាទីបំផុតដោយធ្វើយ៉ាងណាធ្វើបញ្ចុះបញ្ចូលចនឲ្យទិញផ្ទះតាមរយៈក្រុមហ៊ុនរបស់ពួកគេក៏ព្រោះតែទឹកប្រាក់កម្រៃជើងសារនឹងវាបានថ្លៃខ្លាំងអញ្ចឹងណាពេលនោះដៃណានឹងក៏បានព្យាយាមបដិសេធមិនទទួលចន
នោះទេប៉ុន្តែដោយសារតែមេរបស់នាងបានដាក់លក្ខខណ្ឌបើមិនព្រមនោះទេគាត់នឹងបញ្ចប់ការងារនាងចោលហើយដោយសារតែគ្មានជំរើសដៃណែនឹងក៏បានយល់ព្រមនិងបាននាំចនដើរមើលផ្ទះនោះពីមួយកន្លែងទៅមួយកន្លែងអីចឹងណាហើយចំណែកចនក៏បានព្យាយាមនិយាយលួងលោមប៉ែមល្ហែមជាមួយនឹងដៃណែផងដែរប៉ុន្តែនាងមិនបាននិយាយអ្វីក្រៅពីការងាររបស់នាងឡើយប៉ុន្តែដោយសារតែចនគាត់គឺជាមនុស្សដែលពូកែនិយាយពូកែលួងលោមបោកស្អីស្អីអញ្ចឹងណារហូតដែលធ្វើឲ្យដែនណានឹងចាប់ដើមមានចិត្តលើចនមិនទិញម្ដងមិនទិញម្ដងនិយាយពីដេវីតដែននេះវិញគាត់ក៏បានធ្វើការផ្លាស់ប្ដូរជីវិតរបស់គាត់ដោយនៅពេលនេះគឺគាត់រស់នៅតែពីអ្នកសត្វឆ្កែតែប៉ុណ្ណោះខណៈពេលដែលរូបគាត់កំពុងតែរើកាអានឹងស្ងាត់តែគាត់ក៏បានឃើញរូបថតតុក្កតាដំរីទឹកហើយគាត់ក៏បាននឹកឃើញអនុស្សាវរីយ៍ចាស់ចាស់ជាមួយដែនណាដែលនាងស្រឡាញ់រូបដំរីទឹកមួយនេះខ្លាំងណាស់បន្ទាប់មកគាត់ក៏បានយករូបថតរបស់ដែនណាមកមើលនិងបាននឹកសម័យទៅកាន់អនុស្សាវរីយ៍កន្លងមកខណៈពេលនោះគាត់ក៏បានហៅរូបថតរបស់ដែនណាចោលទាំងអស់ក៏ព្រោះតែគាត់គិតថាអ្វីៗគឺមិនអាចត្រឡប់មកដូចដើមវិញនោះទេចំណែកឯដែនណាឯនេះវិញដើម្បីរត់គេចចេញពីចនយើងក៏បានផ្លាស់ប្ដូរការងារមកធ្វើជាគ្រូបង្រៀនវិញភ្លាមនោះស្រាប់តែចនក៏បានចូលមកដែលធ្វើឲ្យដែនណានឹងមានការភ្ញាក់ផ្អើលជាខ្លាំងដោយមិននឹកស្មានថាចនតាមរឹកនាងមកដល់ទីកន្លែងនេះនោះទេពេលនោះចនក៏បាននិយាយសរសើរទៅកាន់ដែនណាថាស្អាតឆ្លាតពូកែមានសមត្ថភាពអីចឹងណានៅចំពោះមុខមនុស្សគ្រប់គ្នាដែលធ្វើឲ្យដែនណាមានការអៀនខ្មាស់ជាខ្លាំងបន្ទាប់ពីបញ្ចប់ការងាររបស់ខ្លួនរួចហើយចនក៏បានប្រពន្ធដែរណាទៅកាន់កន្លែងមួយដែលគាត់មានរបស់ពិសេសចង់បង្ហាញដែរណាអញ្ចឹងណាក្រោយមកចនក៏បានបង្ហាញការយកចិត្តទុកដាក់ចំពោះដែរណាហើយគាត់ក៏បានដឹងអំពីចំណងចំណូលចិត្តរបស់នាងនឹងស្ទើរតែគ្រប់បែបយ៉ាងហើយចុងក្រោយពួកគេទាំងពីរនាក់នឹងក៏បានរួមលេងជាមួយគ្នាយ៉ាងស្វីតតែម្ដងកាត់មកដល់ថ្ងៃបន្ទាប់ខណៈដែលមេកំពុងតែភ្លៀងខ្លាំងនឹងស្រាប់តែដេវីតក៏បានផឹកស្រាយ៉ាងជោគជាំនិងបានស្កាត់ទៅជួបជាមួយនឹងដែរណាដែលនាងកំពុងតែនៅជាមួយនឹងចនដោយគាត់មានរឿងចង់និយាយជាមួយនឹងដែរណាប៉ុន្តែដោយសារតែស្ថានភាពដេវីតបែបនេះនាងមិនព្រមនិយាយជាមួយនឹងគាត់ទេដោយដេវីតបានធ្វើការស្ដីបន្ទោសទៅដែរណានិងបានស្ទុះទៅវាយចនប៉ុន្តែមិនត្រូវទេបែរជាដួលសន្លប់ខ្លួនឯងទៅវិញហើយចនក៏បានឲ្យកូនចៅរបស់គាត់នាំដេវីតមកផ្ទះវិញផងដែរលុះនៅព្រឹកបន្ទាប់ដេវីតក៏បានភ្ញាក់ពីដេកដោយពេលនេះគាត់លែងគិតអីច្រើនលែងខ្វល់ខ្វាយអីទៀតហើយដោយគាត់បានសម្រេចចិត្តថាត្រូវតែស្វែងរកការងារដើម្បីបន្តនៅក្តីសម័យរបស់គាត់បន្តទៀតដេវីតគាត់ក៏បានដាក់ពាក្យធ្វើជាគ្រូបង្រៀនផងដែរហើយគាត់ក៏បានខិតខំធ្វើការងាររបស់គាត់ហ្នឹងយ៉ាងចេញពីចិត្តចេញពីថ្លើមថ្លែងម្ដងប៉ុន្មានថ្ងៃក្រោយមកភររបស់គាត់ក៏បានមកប្រគល់ក្រដាស់មួយទៅឲ្យដេវីតនិងបានប្រាប់ថាដែរណានាងចង់លែងលះជាមួយនឹងដេវីតបន្តមកសាររឿងក៏បានបង្ហាញអំពីកន្លែងតាំងពីពណ៌មួយដោយដែរណានៅពេលនេះនាងហាក់ដូចជាមានការសប្បាយចិត្តជាខ្លាំងពេលនេះពួកគេក៏បានរៀបចំការដេញថ្លៃរូបកំនូនដំរីទឹកដែលតម្លៃរបស់វាហ្នឹងគឺចាប់ពី10,000ដុល្លារឡើងទៅដោយចនក៏បានឲ្យតម្លៃចំនួន30,000ដុល្លារស្រាប់តែមាននារីម្នាក់ទៀតក៏បានឲ្យតម្លៃរហូតដល់ទៅ40,000ដុល្លារចនក៏បានព្យាយាមប្រជែងយកទៀតដែរនៅពេលនេះគឺវាមានតម្លៃ50,000ដុល្លារហើយដែលអ្នកខណ្ឌកម្មវិធីរៀបនឹងសម្រេចចិត្តប្រគល់វាទៅឲ្យចនទៅហើយស្រាប់តែដេវីតក៏បានបង្ហាញខ្លួនមកនិងហ៊ានឲ្យតម្លៃរូបកំនូនមួយផ្ទាំងនេះរហូតដល់ទៅ1,000,000ដុល្លារឯណោះដែលធ្វើឲ្យគ្រប់គ្នានឹងគឺមានការភ្ញាក់ផ្អើលជាខ្លាំងចំពោះដេវីតបន្ទាប់មកដេវីតក៏បានដើរមករកដែរណានិងបានសន្យាគ្នាតែពីរនាក់ហើយចនក៏បានយល់ព្រមនឹងដើរចេញទៅដើម្បីឲ្យពួកគេទាំងពីរនាក់នឹងមានឱកាសនិយាយជាមួយគ្នាអញ្ចឹងណាដែរណាក៏បាននិយាយទៅកាន់ដេវីតថាអ្វីបានជាយកលុយនឹងចំណាយទៅលើរូបកំនូនមួយផ្ទាំងនេះដេវីតក៏បានឆ្លើយថាគាត់មិនខ្វល់ឡើយក៏ព្រោះតែលុយទាំងអស់នេះគឺវាគ្មានតម្លៃសម្រាប់គាត់នោះទេគាត់នឹងច្បាស់ថាដែរណាចូលចិត្តរូបកំនូន
ូមួយនេះដូចនេះវាពិតជាស័ក្តិសមបំផុតសម្រាប់តម្លៃមួយនេះភ្លាមនោះភ្លៀងក៏បានធ្លាក់ចុះមកហើយគ្រប់គ្នាក៏បានរត់ទៅច្រកអស់ទៅដោយនៅសល់តែដេវីតនិងដៃអាណាតែពីរនាក់ប៉ុណ្ណោះចំណែកឯចនក៏បានសម្លឹងមើលទៅកាន់ពួកគេទាំងពីរនាក់ពីចម្ងាយផងដែរបន្ទាប់មកដេវីតក៏បានបញ្ជាក់អំពីអារម្មណ៍ក្តីស្រឡាញ់ពិតដែលគាត់មានចំពោះដៃអាណាថាគាត់នៅតែស្រឡាញ់ដៃអាណាដដែលបន្ទាប់ពីនិយាយចប់ហើយដេវីតក៏បានចុះហត្ថលេខាលើលិខិតលែងលះចំពោះមុខដៃអាណាតែម្ដងហើយទឹកមុខដៃអាណាក៏បានបង្ហាញផងដែរថានាងគឺនៅតែស្រឡាញ់ដេវីតដដែលបន្ទាប់ពីចុះហត្ថលេខារួចរាល់ហើយដេវីតក៏បានចាកចេញទៅចំណែកឯចនគាត់ក៏មានអារម្មណ៍ថាអតីតដៃអាណាផងដែរក្រោយមកនៅពេលដែលពួកគេកំពុងជិះឡានត្រឡប់ទៅវិញចនក៏បាននិយាយជាមួយនឹងដៃអាណាដោយគាត់បានដឹងយ៉ាងច្បាស់ថាក្តីស្រឡាញ់ដែលនាងផ្ដល់ឲ្យគាត់គឺវាខុសពីក្តីស្រឡាញ់ដែលនាងមានចំពោះដេវីតគាត់ក៏បានយល់ព្រមឲ្យដៃអាណាវិលត្រឡប់ទៅកាន់ដេវីតវិញផងដែរបន្ទាប់មកដៃអាណាក៏បានចុះពីលើឡានរបស់ចននិងឡើងជិះឡានក្រុងម្ដងដើម្បីធ្វើដំណើរទៅកាន់កន្លែងមួយដែលជាកន្លែងដែលដេវីតសុំនាងរៀបការលុះនៅពេលដែលនាងបានទៅដល់កន្លែងនោះស្រាប់តែនាងក៏បានឃើញដេវីតកំពុងតែអង្គុយនៅកន្លែងនឹងផងដែរហើយដៃអាណានាងក៏បានដើរចូលទៅអង្គុយនៅជិតដេវីតដែលដេវីតនៅពេលនេះគឺសែតខ្លាំងមែនទែនហើយរំពេចនោះដៃអាណាក៏បាននិយាយពីគ្រាដំបូងដែលពួកគេបានជួបគ្នាអញ្ចឹងណាហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានតបគ្នាទៅវិញទៅមកនិងបានចាប់កាន់ដៃគ្នានិងបាននិយាយថាត្រូវចាប់ដើមជីវិតសាជាថ្មីជាមួយនឹងគ្នាហើយសាច់រឿងក៏កាត់បញ្ចប់តែប៉ុណ្្នឹងឯងនឹងហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់ការសម្ដែងរឿងរបស់ខ្ញុំនឹងតាំងពីដើមរហូតដល់ចប់ប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងខ្ញុំនឹងមកជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតជម្រាបលាបាយបាយ